ផ្ទះកែងនេះពីមហាវិថីឌីប៉ុកពីមហាវិថីហាណូយមកតែបន្តិចទេដល់តនេះតែម្ដងលក់តែ48,000ទេបងប្អូនណាចរចាតម្លៃនេះកាត់ប្លង់រឹងជូនកែងបងប្អូនណាតនេះច្រកចូលទៅក្នុងអឺផ្លូវនេះបងប្អូនឃើញអ៊ូអដោយសារតែភ្ជាប់តណោះផ្លូវទៅអឺផ្លូវកប់ស្រូវទៅនឹងមហាវិថីឌីប៉ុកជាប់ទៅផ្លូវហាណូយបើនិយាយទៅចេញចេញឆ្វាត់ឆ្វាត់ឆែងច្រើនបងប្អូនណានេះបែបនេះប្លង់រឹងហើយលក់តែ48,000ទេភូមិសាស្ត្រនេះបើនិយាយទៅរកស៊ីបានអ្វីដែលសំខាន់គឺតនេះតនេះទេ ផ្លូវនេះទេហើយតនេះយើងអាចរៀបចំចាត់ចែងបន្ថែមទៀតបានណាបងប្អូនណា48,000ដុល្លារចរចាកាត់ប្លង់រឹងជូនណានេះអឺមែនតើទៅសាច់ដែលដែលអាចប្រើប្រាស់បានវាចូល18ម៉ែត្រហើយប៉ុន្តែសាច់នៅក្នុងប្លង់វាសល់តែ11ម៉ែត្រទេបងប្អូនណាទៅតឹង4ម៉ែត្រជាងហើយលើផ្លូវកែងបែបនេះអ្វីដែលសំខាន់គឺផ្លូវនេះទេបងប្អូនណាផ្លូវនេះគឺអាចរកស៊ីបានបងប្អូនអឺទិញមកចាប់ចែងរៀបចំឬបើមិនចឹងទេបងប្អូនប្រើប្រាស់សំណង់នេះ ដូចបងប្អូនឃើញតែនេះគាត់បើកលក់ចាប់ព្រួយហើយលើផ្លូវជាក់ស្ដែងដូចខ្ញុំជម្រាបបងប្អូនចឹងអ្វីដែលសំខាន់គឺផ្លូវនេះខាងនោះផ្លូវកប់ស្រូវខាងនោះផ្លូវមហាវិថីឌីពុកជាប់ទៅផ្លូវហាណូយនៅលើនេះបងប្អូនអើយអ៊ូអយើងបើកអាជីវកម្មអីបានគ្រប់ប្រភេទបងប្អូនណាអ៊ូអខ្លាំងអ៊ូអខ្លាំងចឹងទេអឺតែ48,000ដុល្លារចរចាកាត់ប្លង់រឹងជូនបងប្អូនណាទិញភ្លាមចូលប្រើប្រាស់បើកអាជីវកម្មបានគ្រប់ប្រភេទភ្លាមហើយតម្លៃតុនតុនល្អមែនតើ ចាប់អារម្មណ៍ធ្វើការតំណែងមកមើលទីតាំងចរចាតម្លៃបានគ្រប់ពេល។